សួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងមានមួយនុយបាទមុខហូបមាន់អាំងជាមួយត្រីកោះកុងបាទញ៉ាំជាមួយត្រីកោះកុងញ៉ាំឆ្ងាញ់ដល់កមកទៅមាត់អ្នកញ៉ាំក៏ស្រួយស្រាប់ឆ្នោកឆ្នោកតំណងពុកម៉ែបងប្អូនដាក់តសក់មួយមើលវារសជាតិឆ្ងាញ់យ៉ាងណាខំទៅច្រឹបច្រឹបឆ្ងាញ់ណាស់ពុកម៉ែបងប្អូន វាស្រាប់ច្រឹបមកចិត្តដាក់បាយឆ្ងាញ់ណាស់មកតែមាត់ដល់ក៏ឆឹបមួយជាតិជាតិជាតិពុកម៉ែបងប្អូនឆ្ងាញ់ដល់ក៏ច្រោបច្រោបមកឆឹបមួយដាក់សក់មួយមើលសូមមានប្រតបបន្លែជាមួយបន្លែតិចមើលវាមិនដែរវារសជាតិមិនមួយបន្លែខៀវជាតិនឹងមានមានទឹកជីមានអីគ្រប់សពទៅជាតិមកមានតាំងពីជីមានតាំងពីសក់មានតាំងសាច់បាទដាក់មកផ្លូវមួយមើលបបឆ្ងាញ់ណាស់អូយកជាតិដល់កអឺឆ្ងាញ់ឆ្ងាញ់ណាស់ក៏ជាតិជាតិបាទឆ្ងាញ់ដាក់ជីម៉ាត់មើលហឹបជីឆ្ងាញ់មកអ្នកញ៉ាំឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់បាទហឹបបងប្អូនជាតិនោះជាតិបាទជាតិបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ។